សូមអនុមោទនាស្ដាប់លោមៈហង្សៈជាដកទី4ពោលអំពីការស្វែងរកដល់ប្រសើរព្រះសាស្តាទ្រង់អាស្រ័យព្រះនគរសាវត្ថីប្រថាប់នៅក្នុងបាដិការាមទ្រង់ប្រពរព្រះសនខត្តាត្រាស់ប្រធមទេសនានេះមានពាក្យផ្ដាំថាសោតតតោសោសៃតោយើងក្ដៅណាស់ហើយរងាណាស់ហើយដូច្នេះសេចក្តីពុស្ដាថាសម័យមួយព្រះសនខត្តជាអ្នកឧបត្ថាចំពោះព្រះសាស្តាកាន់បាតជីវរតាមស្ដេចទៅកើតសេចក្តីពេញចិត្តក្នុងធម៌របស់កោរខតិយបរិពេជោថ្វាយបាតជីវរដល់ព្រះទសពលទៅអាស្រ័យកោរខតិយបរិពេជោក្នុងកាលកោរខតិយបរិពេជោនោះទៅកើតក្នុងកំណត់អសលពួកកាលសញ្ញិកាទើបសឹកជាក្រហមដើរពលទោសព្រះសាស្តាតាមជួរនៃកំផែងទាំង3ក្នុងព្រះនគរវេសាល័យថាឧត្តរមនុស្សធម៌គឺញាណទស្សនៈដ៏វិសេសដែលលមមដល់ភាពជាព្រះអរិយៈរបស់ព្រះសមណគោតមមិនមានឡើយព្រះសមណគោតមសម្ដែងធម៌ដែលខ្លួនកំណត់នឹកយកខ្លួនឯងកាន់យកតាមការស្ទាបស្ទង់ការបដិភាណរបស់ខ្លួននឹងធម៌ដែលព្រះសមណគោតមសម្ដែងនោះក៏មិនបាននាំទៅដើម្បីសេចក្តីអត់ទុកដោយប្របីដល់អ្នកបដិបត្តិតាមឡើយក្រេណូព្រះស្រីបតថែត្រាច់បណ្ឌបាទបានលើគេពោលទោសតេដៀលរៀងរៀងមកត្រឡប់មកអំពីបណ្ឌបាទហើយក៏ក្រាបទូលសេចក្តីនោះចំពោះព្រះមានព្រះភាព្រះមានព្រះភាត្រថាសរិបុត្រសនខត្តជាអ្នកច្រើនដោយសេចក្តីក្រោតជាមុខបរោពោលយ៉ាងនេះដោយសេចក្តីក្រោតប៉ុណ្ណោះដែលពោលថាធនុមិនមែននាំទៅដើម្បីអត់ទុកដោយប្របីដល់អ្នកបដិបត្តិតាមនោះក៏ព្រោះអំណាចនៃសេចក្តីក្រោតច្រើនប្រហែលដែលមិនដឹងតាមពិតទៅពោលទោសតថាគតអស់កាលទាំងពួងគេជាមុខបរោទើបមិនដឹងគុណរបស់តថាគតមនាលសរិបតដែលពិតគុណវិសេសឈ្មោះថាអភិញ្ញា6របស់តថាគតក្តីសំបីប្រកាសនេះក៏ជាឧត្តរមនុស្សធម៌របស់តថាគតដូចគ្នាពលៈ10ក្តីវេសារញ្ញញាន4ប្រការក្តីសំបីប្រកាសនេះក៏ជាឧត្តរមនុស្សធម៌របស់តថាគតដូចគ្នាក៏ជួនណាពោលថាតថាគតដល់ព្រមដោយឧត្តរមនុស្សធម៌ត្រឹមតែប៉ុណ្ណេះយ៉ាងនេះថាឧត្តរមនុស្សធម៌របស់ព្រះសមណគោតមមិនមានទេជន្នូមិនលះបង់ពាក្យនោះមិនលះបង់ការគិតនោះមិនដកចេញនៅការឃើញបែបនោះរមែងត្រូវធ្លាក់ក្នុងនរកដូចត្រូវច្រានទម្លាក់លុត្រាព្រគុណនៃឧត្តរមនុស្សធម៌ដែលមានក្នុងព្រះអង្គយ៉ាងនេះហើយទើបត្រាថាសរិបតបានលើថាសនខត្តជ្រះថ្លាក្នុងមិច្ឆាតបៈដោយកិរិយានៃកម្មដែលបុគ្គលធ្វើបានដោយលំបាករបស់កោរខតិយៈឬការជ្រះថ្លាក៏មិនសមគួរនឹងជ្រះថ្លាក្នុងតថាគតនោះឯងដែលពិតក្នុងកាពទី91អំពីផតកັບនេះតថាគតធ្លាប់ធ្លាក់ចោះក្នុងមិច្ឆាតបៈរបស់លទ្ធិខាងក្រៅដើម្បីនឹងដឹងថាសារៈក្នុងតបៈនោះមានពិតឬមិនមានបំពេញព្រហ្មចារ្យដែលប្រកបដោយអង្គ4តថាគតពោលបានថាជាអ្នកធ្វើតបៈធ្វើតបៈដល់កំពូល
ជាអ្នកសាងមងសាងមងដល់កំពូលជាអ្នករង្គាសរង្គាសដល់កំពូលជាអ្នកស្ងប់ស្ងប់ដល់កំពូលដូច្នេះព្រះធរៈក្រាបទូលអរតនីទើបទ្រង់នាំយករឿងក្នុងអតីតមកសាធកៈដូចតទៅនេះក្នុងអតីតកាលក្នុងទីបំផុតនៃកាប់ទី91ព្រះពោធិសត្វត្រិះរិទ្ធាយើងនឹងសាកល្បងតបៈរបស់លទ្ធិខាងក្រៅទើបបួសជាអាជីវកមិនស្លៀកដណ្ដប់សម្ពត់ប្រឡាក់ដោយធូលីស្នាក់នៅម្នាក់ឯងឃើញពួកមនុស្សហើយក៏រត់គេចដូចមរឹកមានមហាវិកតជាភោជនបរិភពកូមីនៃកូនគោជាដើមដើម្បីទៅដោយសេចក្តីមិនប្រមាទទើបនៅក្នុងព្រៃសន្ធ្យាក្នុងតំបន់ដាច់ស្រយាលមួយក្នុងដងព្រៃកាលនៅក្នុងទីនោះក្នុងវេលាទឹកសន្សើមធ្លាក់ក្នុងយាមរត្រីដ៏រងាគេចេញអំពីព្រៃសន្ធ្យានៅកណ្ដាលវាលរហូតព្រះអាទិត្យរះឡើងទើបត្រឡប់ចូលព្រៃសន្ធ្យាគេធ្វើខ្លួនឲ្យជោគចំដោយដំណក់ទឹកដែលហូរចេញអំពីព្រៃសន្ធ្យាក្នុងវេលាថ្ងៃដោយធ្វើខ្លួនឲ្យជោគចំដោយទឹកសន្សើមក្នុងទីវាលយាមនៃរាត្រីដូច្នោះក្នុងចុងខែនៃរដូវក្តៅគេនៅក្នុងទីវាលក្នុងវេលាថ្ងៃហើយត្រឡប់ចូលព្រៃសន្ធ្យាក្នុងវេលាយប់គេប្រសពសេចក្តីក្តៅក្នុងព្រៃសន្ធ្យាដែលប្រសិទ្ធខ្ចលក្នុងយាមរាត្រីដោយប្រសពនឹងសេចក្តីក្តៅប្រុសកំដៅក្នុងទីវាលក្នុងវេលាថ្ងៃដូច្នោះដំណាក់ញើហោចិញ្ចាសរីរៈក្រាណូគេថានេះដែលមិនធ្លាប់បានឮមកអំពីមុនបានប្រកាសដល់គេថាសោតតតោសោសីតោកេតោអេកោភឹងសនៈកេវនេអ្នកគោអ្នកចកិនីសីណូអេសនាបសតោមនីតេយើងក្តៅណាស់ហើយយើងរងាណាស់ហើយនៅតែម្នាក់ឯងក្នុងព្រៃដែលគូភ័យខ្លាចជាមនុស្សអាក្រាតមិនបានអាំងភ្លើងជាមុនីអ្នកខ្វល់ខ្វាយហើយក្នុងការស្វែងរកដូច្នេះបណ្ដាបាត់ទាំងនោះបាត់ថាសោតតោក្តៅណាស់ហើយសេចក្តីថាយើងក្តៅដោយកម្ដៅនៃព្រះអាទិត្យបាត់ថាសោសីតោរងាហើយសេចក្តីថាយើងរងាខ្លាំងគឺជោគទៅដោយទឹកសន្សើមដោយបាត់ថាអេកោភឹងសនៈកេវនេនៅតែម្នាក់ឯងក្នុងព្រៃដែលគួរភ័យខ្លាចនេះលោកសំដែងសេចក្តីថាយើងនៅតែម្នាក់ឯងមិនមានសំឡាញ់ក្នុងដងព្រៃដែលគួរភ័យខ្លាចដែលសំបីធ្វើឲ្យអ្នកចូលទៅហើយព្រឺរោមព្រឺស្បែកដោយច្រើនបាត់ថាអ្នកគោអ្នកចកិនីសៃណូជាមនុស្សអាក្រាតមិនបានអាំងភ្លើងនេះលោកសំដែងថាយើងជាមនុស្សអាក្រាតទាំងមិនបានអាំងភ្លើងគឺសំបីត្រូវខ្ចោត្រជាបៀតបៀនក៏មិនបានអាស្រ័យសម្ពុតស្លៀកដណ្ដប់ជាដើមនិងមិនបានអង្គុយអាំងភ្លើងទៀតផងដោយពាក្យថាអេសនាបសតោជាអ្នកខ្វល់ខ្វាយហើយក្នុងការស្វែងរកនេះលោកសំដែងថាសំបីក្នុងព្រហ្មចារ្យនោះក៏មានបំណងថាជាព្រហ្មចារ្យក្នុងការស្វែងរកព្រហ្មចារ្យនោះក៏ជាអ្នកខ្វល់ខ្វាយប្រឹងប្រែងគឺមានសេចក្តីព្យាយាមដ៏តឹងរឹងយ៉ាងនេះថាក៏ប្រការនេះជាព្រហ្មចារ្យដោយពិតការស្វែងរកនិងរិះរកជាឧបាយនៃព្រហ្មលោកដោយបាត់ថាមុនីជាមុនី
លោកសម្ដែងថាជាអ្នកដែលមនុស្សលោកសរសើរយ៉ាងនេះថាបុគ្គលនេះប្រតិបត្តិដើម្បីត្រូវការភាពជាអ្នកត្រាស់ដឹងជាមុនីនោះឯងក៏ព្រះពោធិសត្វប្រព្រឹត្តព្រហ្មចារ្យប្រកបដោយអង្គ4ដូច្នេះឯងសម្លឹងឃើញនិមិត្តនៃនរកប្រកាសច្បាស់ឡើងក្នុងវេលាអរុណរះក៏ជ្រាបថាការសមាទាននៅវត្តនេះគ្មានប្រយោជន៍ទើបទំលាយលទ្ធិនោះចេញក្នុងខណៈនោះឯងត្រឡប់កាន់យកសមាទិដ្ឋិកើតក្នុងទេវលោកហើយព្រះសាស្តាការទ្រង់នាំប្រធម្មទេសនានេះមកហើយទ្រង់ប្រជុំជាដកថាសម័យនោះតថាគតបានជាអាជីវៈនោះឯងចប់លោមហង្សៈជាដកទី4សូមអនុមោទនា